รีบซัวអូនបងប្អូនកូនក្មួយទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំពីមុខម្ហូបមួយទៀតជាមុខម្ហូបខ្មែរបុរាណដូចគ្នាហើយអ្នកខ្លះក៏មិនសូវស្គាល់ដែរជាបន្លែដែលមិនសូវស្គាល់គឺសម្លកកោផ្សិតស្មាច់នេះគ្រឿងផ្សំមាននេះផ្សិតស្មាច់ណាផ្សិតស្មាច់ហ្នឹងយើងគឺជាផ្សិតធម្មជាតិច្រើនមាននៅតំបន់ខេត្តកំពតដែលដុះនៅតាមចំការខែនេះគឺជារដូវភ្លៀងអាចដុះមកច្រើនផ្សិតនេះមានជាតិល្វីងតិចបើកូនក្មួយណាមិនចេះញ៉ាំជាតិល្វីងអាហ្នឹងពិបាកបន្តិចហើយតែបើចេះញ៉ាំគឺល្អពីព្រោះវាផ្ដល់នូវសុខភាពឲ្យយើងគឺញ៉ាំទៅត្រជាក់សាច់ហើយមានផ្សិតស្មាច់មានយើងអាចលាយល្ហុងបានយើងចង់លាយក៏បានយើងចង់ស្លសុទ្ធតែវាក៏បានដែរស្លឹកម្រុំហើយនឹងគល់លក្រីយើងយកគល់លាយស្លឹកកូនចាំណាស្លកកោគឺគល់លាយស្លឹកមានគ្រឿងរបស់វាមានមរំដេងខ្ទឹមសស្លឹកក្រូចសើចហ្នឹងត្រូវមានច្រើនបន្តិចម្ទេសយើងដាក់ពី3គ្រាប់ទៅរមៀតយើងដាក់ប្រហែលតែប៉ុណ្្នឹងបានហើយត្រីអណ្ដែងថ្ងៃនេះបានត្រីអណ្ដែងទន់ល្អណាស់ហើយលឿងទៀតត្រីអណ្ដែងនេះយើងកាត់ជាកង់ហើយស្រេចហើយប្រហុកបន្តិចទៅស្ករត្នោតអំបិលបន្តិចដែលมันអាចខ្វះបានគឺអង្ករលីងស្លកកោគឺត្រូវតែមានអង្ករលីងបើស្លប្រហើរផ្សិតស្មាច់ត្រូវតែមានម្សៅទឹកត្រីឥឡូវនេះខ្ញុំរៀបរាប់ពីគ្រឿងផ្សំមកហើយដូច្នេះវិធីធ្វើយើងបុកឬកិនលក្រីគល់លក្រីនេះជាមួយគ្នាដាក់គ្រឿងទាំងអស់ហ្នឹងគ្រឿងខ្ទឹមគ្រឿងរំដេងរមៀតហ្នឹងជាមួយគ្នាលក្រីសើចបុកឲ្យម៉ត់ដាក់ម្ដុំទៅត្រីយើងលាងឲ្យស្អាតកាត់ជាកង់រួចហើយបន្លែនេះយើងលាងឲ្យស្អាតទៅស្លឹកម្រុំយើងបេះវាចេញឲ្យស្អាតលាងហើយទុកម្ដុំឲ្យស្រស់ទឹកល្ហុងចិត្តសម្បកបើយើងដាក់លាយល្ហុងតែបើមិនបាច់លាយក៏បានដែរចិត្តសម្បករួចចិត្តជាផ្ទះទៅវិធីធ្វើគឺថាយើងយកមកបុកគ្រឿងដែលបុករួចហ្នឹងយើងត្រូវដាក់ឆ្នាំងនៅលើចង្ក្រានរួចហើយយើងដាក់ប្រេងបន្តិចដើម្បីកុំឲ្យវាជាប់ខ្ទះឲ្យជាប់ឆ្នាំងដាក់គល់លក្រីចូលទៅដាក់ប្រហុកចូលជាមួយគ្នាយើងកកូរគ្រឿងឲ្យឈ្ងុយរួចហើយចាក់ទឹកត្រីបន្តិចដាក់អំបិលបន្តិចដើម្បីកុំឲ្យឆ្អាបពេលឈ្ងុយរួចយើងដាក់ត្រីអណ្ដែងចូលទៅកកូរជាមួយគ្រឿងយើងថែមទឹកបន្តិចទៅកុំឲ្យវាជាប់បាតឆ្នាំងដាក់បន្តិចទៅហើយឲ្យវាពុះទៅឲ្យឆ្អិនត្រីទៅឲ្យកកូរមួយគ្រឿងឲ្យឈ្ងុយរួចហើយយើងដាក់ថែមទឹកទៅដាក់ថែមទឹកឲ្យល្មមដែលយើងស្លដាក់ថែមទឹករួចហើយយើងត្រូវបង់ផ្សិតស្មាច់នេះចូលហើយល្ហុងដែលយើងត្រូវចិត្តហ្នឹងចិត្តរួចហើយហ្នឹងយើងបង់ទៅក្រោយផ្សិតស្មាច់បន្តិចពីព្រោះល្ហុងយើងចិត្តបន្ទះស្ដាងបន្តិចទៅបានឆ្ងាញ់ឬក៏យើងសាប់វាពេលណាយើងមើលតែបន្លែឆ្អិនត្រីឆ្អិនបន្លែឆ្អិនអស់ហើយរួចហើយយើងដាក់ស្ករតែបន្តិចបានហើយស្ករយើងដាក់រួចយើងភ្លក់ទៅតាមអ្នកដែលចង់ផ្អែមឬមិនចង់ផ្អែមហើយយើងដាក់អង្ករលីងដែលយើងកិនរួចបុករួចហើយយើងដាក់ទៅហើយយើងដាក់ស្លឹកម្រុំចូលទៅលើកចុះបណ្ដោយស្លឹកម្រុំនេះកុំដាក់យូរពួកឯងយើងបេះតូចវាលះទ្រោមយើងដាក់ទៅពេលណាគាត់ពុះតិចយើងលើកចុះមកភ្លក់មើលជាការស្រេចឥឡូវនេះយើងទៅធ្វើទាំងអស់គ្នាណាអូនណាតែក្នុងឱកាសនេះខ្ញុំសូមឆ្លៀតឱកាសនេះដើម្បីអរគុណយ៉ាងជ្រាលជ្រៅចំពោះបងប្អូនកូនក្មួយទាំងអស់ដែលបានចូល comment ចូល like ចូល share follow page Food House នេះគឺជា page ដែលរៀនធ្វើម្ហូបអាហារនេះរួចហើយបើកូនក្មួយទាំងអស់មានពេលអាចចូលក្នុង channel YouTube ដែលមានឈ្មោះថា Food House ដូចគ្នាឲ្យជួយគាំទ្រតទៅទៀតណាអូនណាកូនក្មួយណាខ្ញុំសូមអរគុណដល់ជ្រាលជ្រៅឥឡូវនេះតោះយើងទៅធ្វើទាំងអស់គ្នាធ្វើម្ហូបសម្លកកូបផ្សិតស្មាច់
តោះយើងទៅមើលសកម្មភាពធ្វើទាំងអស់គ្នា